ជាតំបន់ស្វយ័តដ៏ធំមួយនៅភាគខាងជើងប្រទេសរុស្ស៊ី
សូមជម្រាបថានៅភាគបន្ទាប់ Fresh New Plus នឹងលើកឡើងអំពីតំបន់ស្វ័យយ័តនៃបណ្ដាប្រទេសនៅទ្វីបអាមេរិកនិងសមុទ្រការីបង់